សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកពាក្យ please ដែលមាន ed ពាក្យ pleasure និងពាក្យ pleasant មកបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងថាតើណាពាក្យ please ពាក្យ pleasure ហើយនិងពាក្យ pleasant នេះមានអត្ថន័យនឹងការប្រើប្រាស់បែបណាខ្លះណាខ្ញុំសូមបញ្ជាក់ថាពាក្យ please ពាក្យ pleasure ហើយនិងពាក្យ pleasant ហ្នឹងគឺជាពាក្យដែលគេអាសាប្រើមែនតើនៅក្នុងការសន្ទនានៅក្នុងជីវភាពប្រចាំថ្ងៃជាពិសេសបើយើងនិយាយជាមួយបរទេសយើងច្បាស់ជាឮច្បាស់ជាជួបនៅពាក្យទាំងអស់នេះណាហើយមេរៀនថ្ងៃនេះគឺជាការសនំពោរបស់គ្នាយើងបានស្នើឲ្យខ្ញុំបញ្យល់ពាក្យនេះណាតាមតពីវីដេអូម្សិលមិញអូខេតោះយើងចាប់ផ្ដើមមើលតែម្ដងអូខេចឹងពាក្យ please ណាដែលមាន ed អានថា please ធ្វើណាមាន st ចុងក្រោយណា please អញ្ចឹងថ្នាក់ពាក្យរបស់វាគឺជាគុណនាមណាថ្នាក់ពាក្យរបស់វាជាគុណនាមអញ្ចឹងបើយើងបកប្រែវិញបកប្រែថាសប្បាយចិត្តរីករាយឬក៏ត្រេកអរឬក៏ពេញចិត្តណា please នឹងបកប្រែថាសប្បាយចិត្តរីករាយត្រេកអរឬក៏ពេញចិត្តណាយើងបកប្រែទៅតាមស្ថានភាពទៅតាមសាច់រឿងរបស់វាណាហើយ synonym ណាឬក៏ពាក្យដែលមានន័យស្មើនឹង please នឹងគឺពាក្យ happy គឺពាក្យ satisfy ហើយនិងពាក្យ delighted ណាប៉ុន្តែប្រើពាក្យ please នឹងវាលយមែនតើវាគួរសមវាលយហើយវាគេហៅថាអ្នកចេះអង់គ្លេសខ្លាំងហ្មងណាកាលណាប្រើពាក្យ please នឹងអូខេអញ្ចឹងស្គាល់ synonym វាហើយឥឡូវយើងមើលទម្រង់របស់វាអញ្ចឹង to be ទម្រង់របស់វា to be បូកនឹង please ណាដែល to be នឹងអាច is please am please ឬក៏ are please អីចឹងទៅអូខេតែយើងតទៅទៀតឥឡូវយើងមើលឧទាហរណ៍ Tom is pleased ណាឲ្យសាមញ្ញតែម្ដង Tom is pleased អញ្ចឹងបកប្រែថា Tom សប្បាយចិត្តណាឬក៏ Tom ត្រេកអរណាឬក៏ Tom រីករាយណា Tom is pleased ណាយើងជំនួសពាក្យ happy បានអត់បានណា Tom is happy ក៏បាន Tom is pleased ក៏បានអញ្ចឹងplease to meet you ណា please to meet you អរគ្នាអាសាឃើញណាអាសាឃើញច្រើនណាស់ពាក្យ please to meet you ហ្នឹងអញ្ចឹងយើងបកប្រែថាពេលខ្លះយើងមើលឃើញពាក្យ I'm pleased to meet you ពេលខ្លះអត់មាន am ទេមានតែ please to meet you អញ្ចឹងបកប្រែថា please to meet you គឺរីករាយណាស់ណារីករាយណាស់ដែលបានជួបអ្នកណារីករាយណាស់ដែលបានជួបអ្នកដល់ពេលថែម am ពីមុខទៅយើងថែមខ្ញុំមកក្នុងនេះតែម្ដងណាអញ្ចឹង I'm pleased to meet you ខ្ញុំរីករាយណាស់ដែលបានជួបអ្នកអូខេសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់តទៅទៀត I'm very pleased with your work ណា I'm very pleased with your work អញ្ចឹងI'm very pleased with your work នឹងបកប្រែថាខ្ញុំណាខ្ញុំពេញចិត្តយ៉ាងខ្លាំងចំពោះការងាររបស់អ្នកណា I'm very pleased with your work ខ្ញុំពេញចិត្តយ៉ាងខ្លាំងចំពោះការងាររបស់អ្នកឬក៏ជាមួយការងាររបស់អ្នកឬក៏ខ្ញុំសប្បាយចិត្តយ៉ាងខ្លាំងចំពោះការងាររបស់អ្នកដោយសារការងាររបស់អ្នកមានលទ្ធផលល្អអីចឹងទៅ She looks pleased ណា She looks pleased អញ្ចឹងនាងមើលទៅសប្បាយចិត្តណាស់នាងមើលទៅសប្បាយចិត្តណាស់ណាអូខេAre you pleased with their service ណា Are you pleased with their service អញ្ចឹងតើអ្នកពេញចិត្តណាតើអ្នក Are you pleased តើអ្នកពេញចិត្ត with their service ជាមួយនឹងសេវាកម្មរបស់ពួកគេទេមានន័យថាតើអ្នកពេញចិត្តជាមួយនឹងការបម្រើរបស់ពួកគេទេណា Are you pleased with their service អូខេអញ្ចឹងថ្ងៃនេះយើងចេះច្បាស់អំពីពាក្យ please មាន ed ហើយណាប៉ុន្តែខ្ញុំជឿថាភាគច្រើនចេះហើយប៉ុន្តែមានអ្នកខ្លះអាចនឹងមិនទាន់ចេះណាមិនទាន់ច្បាស់អញ្ចឹងថ្ងៃនេះបានច្បាស់ហើយអូខេមួយទៀតគឺ pleasure ណា pleasure អញ្ចឹង pleasure គឺជានាមអានតែ pleasure ណា pleasure គឺជានាមអាសាជួបមែនតើខាងប្រើប្រាស់អញ្ចឹង pleasure ជានាមបើថាការពេញចិត្តឬក៏ក្តីរីករាយឬក៏ការសប្បាយរីករាយណា pleasure ណាបើថាការពេញចិត្តក្តីរីករាយឬក៏ការសប្បាយរីករាយណាអញ្ចឹងជា synonym របស់វាពាក្យដែលមានន័យដូចរបស់ pleasure គឺ enjoyment ណា enjoyment ឬក៏ happiness ឬក៏ satisfaction ណា satisfaction គេហៅថាsynonym របស់ពាក្យ pleasure គឺជាពាក្យដែលមានន័យដូចឬក៏មានន័យស្រដៀងគ្នាឥឡូវយើងមើលឧទាហរណ៍ It is my pleasure
ទាំងអស់គ្នាអាសាឃើញ comment ក៏ដូចជាការឆ្លើយតបឬក៏ការសន្ទនាណាគេអាសាប្រើណាស់តែម្ដង it is my pleasure ឬក៏ it's my pleasure គេសរសេរកាត់ណាអញ្ចឹង it's my pleasure ហ្នឹងអ្នកណាខ្លះធ្លាប់ដឹងន័យពីមុនមកណា it's my pleasure ហ្នឹងបកប្រែថាវាជាការពេញចិត្តរបស់ខ្ញុំណាឬក៏វាជាក្តីរីករាយរបស់ខ្ញុំឧទាហរណ៍ថាម៉េចឥឡូវឧទាហរណ៍ថាយើងជួយការងារគេដល់ពេលជួយការងារគេអរគុណយើងប្រាប់គេថា it's my pleasure វាជាការពេញចិត្តរបស់ខ្ញុំទេណាឬក៏វាជាការសប្បាយចិត្តរបស់ខ្ញុំទេក្នុងការជួយអ្នកនោះអញ្ចឹងមិនបាច់បារម្ភទេជាពិសេសគឺពេលដែលជួយស្អីស្អាតអីចឹងណាដល់ពេលជួយស្អីស្អាតហើយស្អីស្អាតគេអរគុណអញ្ចឹងយើងប្រាប់ថាមិនបាច់គុណស្រ័យអីទេយើងថា it's my pleasure យើងថាវាជាក្តីរីករាយរបស់ខ្ញុំទេឬក៏វាជាការពេញចិត្តរបស់ខ្ញុំទេក្នុងការជួយនឹងមិនបាច់អរគុណទេអីចឹងទៅណាអូខេនេះក៏ជាឧទាហរណ៍ទេមិនការពិតទេខ្ញុំមិនអញ្ចឹងទេ It is a pleasure to be here ណា It is a pleasure to be here ណាអូខេ It is a pleasure to be here អញ្ចឹងវាជាការណាវាគឺជាការរីករាយឬវាជាក្តីរីករាយដែលបានមកទីនេះណាឬក៏វាជាក្តីរីករាយដែលបាននៅទីនេះណា It is a pleasure ណា to be here ពេលដែលយើងទៅលេងផ្ទះគេឃើញបានសប្បាយចិត្តបានរីករាយបានតំណែងតំណងល្អអីចឹងទៅធ្វើឲ្យយើងសប្បាយចិត្តអញ្ចឹងណាអញ្ចឹងទៅគេថាអរគុណណាស់ដែលបានមកលេងផ្ទះខ្ញុំអញ្ចឹងយើងប្រាប់ថា it is a pleasure to be here ណាវាគឺជាក្តីរីករាយបំផុតឬក៏វាជាការពេញចិត្តបំផុតដែលបានមកទីនេះណា It is a pleasure to meet you ណា It is a pleasure to meet youអញ្ចឹងយើងបកប្រែថាវាគឺជាណាក្តីរីករាយដែលបានជួបអ្នកណាវាគឺជាការពេញចិត្តយ៉ាងខ្លាំងដែលបានជួបអ្នកអញ្ចឹងណាព្រោះយើងបានជួបគាត់ទៅយើងសប្បាយចិត្តយើងពេញចិត្តនឹងជួបព្រោះអីយើងនឹកយើងខានជួបគាត់យូរអញ្ចឹងណា It is a pleasure to meet you វាគឺជាក្តីរីករាយឬក៏វាគឺជាការសប្បាយចិត្តឬក៏វាជាការពេញចិត្តដែលបានជួបអ្នកណាអូខេតោះយើងតទៅទៀត Working with you is a pleasure ណា Working with you is a pleasure ណាធ្វើការជាមួយអ្នកគឺជាក្តីរីករាយណា Working with you is a pleasure ធ្វើការជាមួយអ្នកគឺជាក្តីរីករាយឬក៏សំទោសធ្វើការជាមួយអ្នកគឺជាការសប្បាយចិត្តណាយើងចង់ប្រាប់គេអញ្ចឹងណាពេលដែលយើងធ្វើការជាមួយអ្នកណាម្នាក់យើងរីករាយយើងពេញចិត្តយើងសប្បាយចិត្តជាមួយគ្នាដល់ពេលយើងត្រូវបែកគ្នាដើម្បីទៅធ្វើការនៅកន្លែងផ្សេងយើងថាខ្ញុំលាអ្នកទាំងអស់គ្នាហើយអរគុណដែលអ្នកទាំងអស់គ្នាដែលបានជួយធ្វើការសហការអីផ្សេងអញ្ចឹងណាអញ្ចឹងយើងប្រាប់គាត់ថា working with you is a pleasure ណាធ្វើការជាមួយអ្នកគឺជាការរីករាយឬក៏គឺជាក្តីរីករាយអញ្ចឹងណាអត់មានតោមនោះតោមនិញពិបាកមិនអីទេអញ្ចឹងទៅណាអូខេ Are you taking trip ណា Are you taking trip for business or pleasure ណាឬក៏តែពិត for business ឬក៏ for pleasure អញ្ចឹង I taking trip បបថាធ្វើដំណើរណា Are you taking trip ណាធ្វើដំណើរfor business គឺក្នុងគោលបំណងជំនួញឬក៏ for pleasure ក្នុងគោលបំណងកំសាន្តឬក៏ក្នុងគោលបំណងសប្បាយណាឬក៏គេហៅថាដើរលេងហ្នឹងណាអញ្ចឹង Are you taking the trip តើអ្នកដើរកំសាន្តឬក៏ដើរអ្នកធ្វើដំណើរ for business or pleasure ក្នុងគោលបំណងជំនួញឬក្នុងគោលបំណងការងារឬក៏ក្នុងគោលបំណងដើរកំសាន្តឬក៏ដើរលេងអីចឹងទៅណាឬក៏ក្នុងគោលបំណងសប្បាយមានអីអញ្ចឹងណាអូខេឥឡូវយើងចូលទៅមើលមួយទៀតឥឡូវ for pleasure ហើយនឹង with pleasure ណា for pleasure ហើយនឹង with pleasure អញ្ចឹង for pleasure យើងបកប្រែថាក្នុងបំណងកំសាន្តឬក៏ដើម្បីកំសាន្តឬក៏បំណងសប្បាយអីចឹងទៅណាអូខេឥឡូវយើងមើលឧទាហរណ៍តែម្ដងអូខេបើសិនជា with pleasure យើងប្រើដោយក្តីរីករាយឬក៏ដោយក្តីពេញចិត្តឬក៏ដោយការចូលចិត្តអីចឹងទៅណាដោយសប្បាយអីចឹងទៅឥឡូវយើងមើល for pleasure ដែលបកប្រែថាក្នុងបំណងកំសាន្តឬក៏ដើម្បីកំសាន្តឬក្នុងបំណងសប្បាយឧទាហរណ៍យើងធ្វើអីមួយដើម្បីតែកំសាន្តឧទាហរណ៍ថាយើងទៅចូលរួមការពារព្រៃឈើដើម្បីសប្បាយឬក៏យើងទៅជួយប្រជាពលរដ្ឋក្រីក្រគឺក្នុងបំណងសប្បាយផងដើម្បីជួយគេផងអញ្ចឹងណាឥឡូវយើងមើល I work
for pleasure ណា I work for pleasure អញ្ចឹង for pleasure គឺដើម្បីសប្បាយឬក៏ដើម្បីកំសាន្តអញ្ចឹងខ្ញុំធ្វើការដើម្បីកំសាន្តទេមានន័យថាខ្ញុំជាអ្នកធូរធារហើយមានតែខ្វះលុយកាក់អីអញ្ចឹងប៉ុន្តែបើសិនជានៅផ្ទះទៅអបសក់អញ្ចឹងខ្ញុំធ្វើការដើម្បីឲ្យសប្បាយដើម្បីឲ្យរីករាយចិត្តដើម្បីឲ្យអីចឹងទៅណាអូខេអញ្ចឹង I work for pleasure ខ្ញុំធ្វើការដើម្បីក្តីសប្បាយឬក៏ធ្វើការដើម្បីកំសាន្តណាអញ្ចឹងខ្ញុំអត់ខ្វះរឿងលុយកាក់សម្រាប់រស់នៅអីឧទាហរណ៍អញ្ចឹងទៅ I travel to France for pleasure ណា I travel to France for pleasure ណាកាលពីឆ្នាំ2018ណាខ្ញុំបានទៅលេងប្រទេសបារាំងនៅទីក្រុងប៉ារីសគឺទៅដើរលេងអញ្ចឹងណាអញ្ចឹងគេសួរថាជាតិអីទៅធ្វើអីអញ្ចឹងខ្ញុំប្រាប់ថា I travel to France for pleasure ខ្ញុំធ្វើដំណើរទៅប្រទេសបារាំងដើម្បីកំសាន្តឬក៏ខ្ញុំធ្វើដំណើរទៅប្រទេសបារាំងដើម្បីដើរលេងឬក៏ក្នុងបំណងកំសាន្តអញ្ចឹងទៅក្នុងបំណងដើរលេងទេណាមិនមែនទៅការងារទេតាមពិតខ្ញុំទៅការងារទេខ្ញុំទៅការងារនៅប្រទេសបែលហ្សិកឯណោះប៉ុន្តែដល់ពេលថ្ងៃសម្រាកឆ្លៀតពេលដើរលេងទៅបារាំងព្រោះយើងជិះរថភ្លើងតែជិះឡានក្រុងតែ3ម៉ោងកន្លះដល់3ម៉ោងដល់ហើយអូខេអញ្ចឹង I travel to France for pleasure ខ្ញុំធ្វើដំណើរទៅប្រទេសបារាំងដើម្បីក្នុងបំណងកំសាន្តឬក៏ដើម្បីដើរលេងណាគេប្រើពាក្យ for pleasure គឺដើម្បីដើរលេងដើម្បីកំសាន្តដើម្បីសប្បាយណាអត់មានបំណងការងារទេឥឡូវយើងមើល with pleasure ម្ដង with pleasure បើដោយក្តីរីករាយដោយការពេញចិត្តឬក៏ដោយការចូលចិត្តឥឡូវយើងមើល I work here with pleasure ណា I work here with pleasure អញ្ចឹងខ្ញុំធ្វើការនៅទីនេះដោយក្តីរីករាយណាខ្ញុំធ្វើការនៅទីនេះដោយសប្បាយណាដោយការពេញចិត្តណាអញ្ចឹង I work here with pleasure ណាខ្ញុំធ្វើការនៅទីនេះណាដោយក្តីពេញចិត្តឬដោយក្តីរីករាយឬដោយការសប្បាយមិនដែលអត់កើតទុកមិនមែនមកដើម្បីធ្វើអីផ្សេងទៀតគឺកំណត់ផ្សេងគឺមកដើម្បីសប្បាយតែម្ដងណា I do it with pleasure ណា I do it with pleasure ណាខ្ញុំធ្វើវាដោយក្តីរីករាយណាឥឡូវឧទាហរណ៍ថាមានស្ត្រីម្នាក់គាត់បដើម៉ូតូវាបែកកង់ដល់ពេលអញ្ចឹងឃើញគាត់បដើពិបាកពេកយើងក៏ជួយថាខ្ញុំអាចជួយបដើបានអត់ណាអញ្ចឹងយើងសុំគាត់ជួយដល់ពេលសុំគាត់ជួយបដើដល់កន្លែងដែលគេត្រូវប៉ះម៉ូតូហើយអញ្ចឹងយើងថាអូខេគាត់ខាងស្ត្រីនឹងអរគុណច្រើនដែលបានជួយអញ្ចឹងណាអញ្ចឹងយើងប្រាប់គាត់ថា I do it with pleasure ណាខ្ញុំធ្វើវាដោយក្តីរីករាយណាខ្ញុំធ្វើវាដោយសប្បាយចិត្តទេណាអញ្ចឹងមិនបាច់គុណស្រ័យអីទេណាសុំតែលេខទូរស័ព្ទមកបានហើយនិយាយលេងទេសុំទោសណាអូខេតោះយើងតទៅទៀតសង្ឃឹមទាំងអស់យល់ពាក្យ pleasure នឹងច្បាស់តែម្ដងនៅក្នុងវីដេអូនេះអូខេតោះយើងតទៅទៀត pleasant and pleasant ណា pleasant ហ្នឹងគឺជាគុណនាមទៀតហើយណាគុណនាម pleasant ជាគុណនាមដែលយើងបកប្រែថាដែលគួរជាទីពេញចិត្តឬក៏ដែលគួរជាទីចូលចិត្តណាអាចជាមនុស្សអាចជាសត្វអាចជារបស់អីចឹងឧបមាថាមនុស្សម្នាក់ដែលគួរជាទីពេញចិត្តយើងប្រើថា pleasant man pleasant person អីចឹងទៅណាឬក៏ pleasant ហ្នឹងជាគុណនាមដែរបកប្រែថាដែលសប្បាយចិត្តដែលស្រួលខ្លួនណាឧទាហរណ៍ថាយើងទៅលេងកន្លែងណាមួយធ្វើឲ្យយើងសប្បាយចិត្តធ្វើឲ្យយើងពេញចិត្តអាការសប្បាយអាការពេញចិត្តដែលយើងទៅលេងហ្នឹងឬក៏ស្រួលខ្លួនមានអារម្មណ៍ដូចជាជាប់ចិត្តអីចឹងគេហៅថា pleasant ណាបើនិយាយពីអាកាសធាតុឬក៏និយាយពីក្នុងម៉ាស៊ីនត្រជាក់ឬក៏នៅក្នុងកប៉ាល់យន្តហោះអីយើងជិះទៅមានអារម្មណ៍ថាស្រួលខ្លួនគេហៅ pleasant ណាបើសិនជាមានអារម្មណ៍ថាក្តៅស្អុះធុញថប់អាហ្នឹង unpleasant ណាមិន pleasant ទេហើយ pleasant ហ្នឹង synonym របស់វាគេហៅថាពាក្យដែលមានន័យដូចគ្នាឬក៏ស្រដៀងគ្នាហ្នឹងគឺ enjoyable ឬក៏ attractive ណាឬក៏ friendly ណាអូខេណា enjoyable attractive friendly ឬក៏ខាញអញ្ចឹងទៅណាឥឡូវយើងមើល pleasant manner ហ្នឹងគឺយើងបកប្រែថាpleasant manner បកប្រែថាអរិយាបថដែលគួរឲ្យចូលចិត្តឬក៏អរិយាបថដែលគួរជាទីពេញចិត្តឧបមាថាមានមនុស្សម្នាក់ឬក៏ក្មេងណាឬក៏បរិសុទ្ធណាម្នាក់ឬក៏ស្ត្រីណាម្នាក់មើលទៅអរិយាបថគួរឲ្យពេញចិត្តគួរឲ្យចូលចិត្តហ្មងអញ្ចឹង she has a pleasant manner គាត់ឬក៏នាងមានអរិយាបថគួរឲ្យចូលចិត្តឬក៏មានអរិយាបថគួរឲ្យពេញចិត្តណាឬក៏មួយទៀត pleasant characteristic ណាយើងបកប្រែថាចរិតណាចរិតឬពា គួរឲ្យចូលចិត្តចរិតឬពាគួរឲ្យពេញចិត្តចរិតឬពាគួរឲ្យរាប់អានគេ pleasant characteristic ណា
you have a pleasant characteristic អ្នកមានអរិយាប័ត្រឬក៏ចរិតពីគួរឲ្យចូលចិត្តគួរឲ្យរាប់អានអីចឹងទៅ pleasant weather បើនិយាយពីអាកាសធាតុគេ pleasant weather មានន័យថាអាកាសធាតុល្អឬក៏មានន័យថាអាកាសធាតុដែលមកទៅស្រួលខ្លួនយើងមានអារម្មណ៍ថាអត់តានតឹងអត់ពិបាកស្រួលដកដង្ហើមស្រឡះចិត្តស្រឡះអីចឹងទៅណាចឹងគេហៅ pleasant weather មិន make up អួរឬក៏មិនក្តៅខ្លាំងអីចឹងទេគេហៅថា pleasant weather ណាឧទាហរណ៍តែយើងទៅលេងស្រុកស្រែទៅអាកាសធាតុវាមិនសូវក្តៅត្រជាក់ល្មមជាពិសេសខែ11ខែ12ហ្នឹងយើងមានអារម្មណ៍ថាស្រួលខ្លួនសប្បាយចិត្តស្រឡះខ្លួនចឹង we have a pleasant weather ណាយើងមានអាកាសធាតុដ៏ល្អណាដ៏ស្រួលដ៏ពេញចិត្តអីចឹងទៅអូខេសំណាង is pleasant ណាសំណាង is pleasant ណាខ្ញុំមានមិត្តភ័ក្តិម្នាក់ថាជាកូនសិស្សក៏បានថាជាមិត្តភ័ក្តិក៏បានដោយសារតែពួកយើងរាប់អានគ្នាច្រើនហើយគាត់ជាមនុស្សដែលគួរឲ្យចូលចិត្តគួរឲ្យដូចថាគួរឲ្យពេញចិត្តហើយចិត្តល្អណាស់ណាសំណាង is pleasant ណាសំណាងគួរឲ្យចូលចិត្តណាស់ឬក៏សំណាងគួរឲ្យពេញចិត្តណាស់ណាអូខេសំណាងគួរជាទីចូលចិត្តសំណាងគួរជាទីចូលចិត្តក៏បានសំណាងគួរជាទីពេញចិត្តណា he is a pleasant person ណា he is a pleasant person គាត់ណាគាត់នឹងគាត់គឺជាមនុស្សដែលគួរជាទីចូលចិត្តឬក៏គួរជាទីពេញចិត្តឬក៏គួរជាទីរាប់អានអញ្ចឹងទៅណាឲ្យតែល្អណា pleasant ហ្នឹងគឺល្អណាអូខេគាត់ជាមនុស្សដែលគួរឲ្យចូលចិត្តឬក៏គាត់គឺជាមនុស្សល្អHe is a pleasant it is a pleasant evening ណា it is a pleasant evening យើងណាត់ជួបគ្នាណាយើងណាត់ជួបគ្នាជាមួយមិត្តភ័ក្តិយើងបងប្អូនឬក៏បងប្អូនយើងអីណាហើយយើងជួបជុំគ្នាយើងសប្បាយយើងរីករាយយើងទៅចែកគ្នាទៅគួរឲ្យសប្បាយរំភើបចិត្តទាំងអស់គ្នាទៅពេញចិត្តស្រួលខ្លួនអីចឹងទៅយើងថាជាល្ងាចមួយដ៏គួរជាទីពេញចិត្តដ៏សប្បាយចិត្តអីចឹងទៅអញ្ចឹងយើងថា it is a pleasant evening វាគឺជាល្ងាចមួយដ៏រីករាយណាឬវាគឺជាល្ងាចមួយដ៏សប្បាយចិត្តណាឬក៏វាគឺជាល្ងាចមួយដ៏ល្អដែលយើងសប្បាយចិត្តដែលយើងមានអារម្មណ៍ល្អអីចឹងទៅណាជាមួយគ្នាច្រើនអីចឹងទៅណាអូខេតោះយើងតទៅទៀតអូខេឥឡូវយើងសរុបយើងចប់ហើយយើងសរុបពាក្យ please ហើយ pleasure ហើយនឹង pleasant ណា please គឺជាគុណនាមណា please មាន ed នេះគឺជាគុណនាមហើយដែលយើងបកប្រែថាសប្បាយចិត្តរីករាយត្រេកអរឬក៏ពេញចិត្តណាហើយ synonym របស់វាគឺ happy satisfied delighted ណា please ហ្នឹងណាបកប្រែថាសប្បាយចិត្តរីករាយត្រេកអរឬក៏ពេញចិត្តចំណែក pleasure គឺជានាមណាគឺជានាមរបស់ពាក្យ please នឹងដែរគឺជានាមដែលយើងបកប្រែថាការពេញចិត្តក្តីរីករាយឬក៏ការសប្បាយចិត្តណាការគឺជានាមណាការរីករាយការពេញចិត្តក្តីរីករាយការសប្បាយចិត្តហ្នឹងដែលជា synonym របស់វាគឺ synonym របស់ pleasure គឺ enjoyment happiness ឬក៏ satisfaction ណាដល់ពេលមួយទៀតគឺ pleasant ណា pleasant គឺជាគុណនាមណា pleasant គឺជាគុណនាមដែលយើងបកប្រែថាដែលគួរឲ្យពេញចិត្តឬក៏ដែលគួរឲ្យចូលចិត្តណាឬក៏បើសិននិយាយពីកម្មវិធីវិញអានេះនិយាយពីមនុស្សណាដែលគួរឲ្យពេញចិត្តដែលគួរឲ្យចូលចិត្តដែលគួរឲ្យរាប់អានអញ្ចឹងទៅឬក៏បើសិនជានិយាយពីព្រឹត្តិការណ៍ឬក៏ពេលវេលាគេប្រើពាក្យដែលសប្បាយចិត្តណាដែលសប្បាយចិត្តបើនិយាយពីអាកាសធាតុឬក៏បើនិយាយពីលក្ខខណ្ឌផ្សេងគេហៅថាដែលស្រួលខ្លួនដែលរីករាយអញ្ចឹងទៅណាអញ្ចឹងអូខេអញ្ចឹង synonym របស់វាគឺ enjoyable ណា pleasant ហ្នឹងណា enjoyable អាច attractive អាច friendly អីចឹងទៅណាអូខេអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានមេរៀននេះរហូតដល់ចប់បើសិនអស់គ្នាមានសំណួរមានចម្ងល់អីសូម complete comment ផងហើយអ្នកណាដែលបានមើលចប់ complete ជួយ comment ផងហើយអ្នកណាមិនទាន់បាន like នៅឡើយសូម complete ជួយចុច like ផងណាអរគុណច្រើនអ្នកទាំងអស់គ្នាជម្រាបលាបាយបាយសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់